បាទសួស្តីនឹងសូមស្វាគមន៍សាជាថ្មីមកកាន់ Channel YouTube របស់ខ្ញុំបាទដែលមានឈ្មោះថាខាតយោជីដែលតែងតែចែករំលែកនៅព័ត៌មានថ្មីៗតាក់ទងទៅនឹងបច្ចេកវិទ្យារថយន្តបាទខ្ញុំបាទខានបានចែករំលែកនៅព័ត៌មានឬក៏វីដេអូតាក់ទងទៅនឹងរថយន្ត2ថ្ងៃមកហើយបាទដោយសារតែខ្ញុំបាទរវល់សូមទោសផងចំពោះការរងចាំវីដេអូថ្មីបាទនឹងព័ត៌មានថ្មីអំពីខ្ញុំបាទថ្ងៃនេះគឺខ្ញុំនឹងចែករំលែកអំពីបាទឡានវ៉ែនប្រចាំតកូ Toyota Sienna ស៊េរីឆ្នាំ2022កាន់តែទំនើបស៊ីសាំងកាន់តែតិចបាទ Toyota Sienna ស៊េរីឆ្នាំ2022ជារថយន្តដែលមានភាពល្បីល្បាញលើទីផ្សារជារថយន្តប្រភេទ minivan មានរូបរាងស្រស់ស្អាតនិងប្រណិតភាពហើយក៏ជារថយន្តមួយដែលស៊ីសាំងតិចបាទតិចមែនតែនសម្រាប់ឆ្នាំ2022នេះបាទចង់ដឹងទេថាតើ Toyota Sienna ឆ្នាំ2022បាទមានបន្ថែមនៅមុខងារអ្វីប្លែកជាងចំនួនមុនខ្លះដូច្នេះថ្ងៃនេះគឺខ្ញុំនឹងលើកយកបាទចំណុចពិសេសមកបង្ហាញអ្នកនរគ្នាបាទតែម្ដងរថយន្ត Toyota Sienna បាននាំមកនៅជាមួយនឹងជម្រើស option 6មានដូចជា LE, XLE, XSE, Woodland Edition, Limit និង Platinum សម្រាប់ជម្រើសទាំងអស់នេះបានបំពាក់មកជាមួយនឹងម៉ាស៊ីន4សីឡាំងចំណុះ 2.5L ភ្ជាប់ជាមួយនឹងម៉ូទ័រអគ្គិសនីចំនួន2ដែលរួមបញ្ចូលគ្នាអាចផលិតកម្លាំងបាន245សេសនិងបង្វិលកង់ដោយប្រព័ន្ធពង2 AWD វាធ្វើការបញ្ជូនចលនាតាមរយៈប្រអប់លេខអូតូ CVT និងមានជម្រើសលេខដៃ6វគ្គផងដែរគួរបញ្ជាក់ផងដែរថា model មួយនេះមានសមត្ថភាពបង្កើនល្បឿនពី0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងដោយចំណាយពេលតែ 7.6 វិនាទីអ្វីដែលកាន់តែពិសេសនោះគឺកម្រិតស៊ីសាំងវាធ្វើការសន្សំចៃបានល្អជាង model ផ្សេងទៀតជាមួយនឹងការបើកបរក្រៅក្រុងជាមួយនឹងចម្ងាយ100គីឡូម៉ែត្រស៊ីសាំង6លីត្រហើយបើកបរលើផ្លូវក្រុងបាទឬក៏ផ្លូវក្នុងក្រុងក៏ស៊ីសាំងតែ6លីត្រស្មើគ្នាផងដែរក៏លេខមកមើលផ្នែកខាងក្នុងវិញ Toyota Sienna ស៊េរីឆ្នាំ2022នេះមានទំហំធំទូលាយជាមួយនឹងកៅអី3ជួរអាចដឹកអ្នកដំណើរបានចំនួន8នាក់យ៉ាងងាយស្រួលដោយវាបានប្រើប្រាស់ជាមួយនឹងកៅអីស្បែក Soft-Touch ដែលជាប្រភេទស្បែកទន់ងាយស្រួលជូតសម្អាតមានភាពធន់កៅអីខាងមុខអាចលើតម្រូវបាន8របៀបនិងកៅអីអ្នកដំណើរជួរក្រោយអាចលើតម្រូវបាន4របៀបហើយឡាននេះបានបំពាក់មកជាមួយនឹងប្រព័ន្ធ info បាទ tenment បាទគេថា infotainment ណាបាទ touch screen ប្រព័ន្ធកំសាន្តរបស់វាគឺទំហំ9អ៊ីងដែលអាចភ្ជាប់ជាមួយប្រព័ន្ធ Apple CarPlay, Android Auto និង Amazon Alexa រួមទាំងមុខងារ Wi-Fi hotspot វាក៏មានឆ្នាំងសាកថ្មទូរស័ព្ទអត់ខ្សែនិងរុន USB-A ព្រមទាំងរុន USB Type C កាន់តែអស្ចារ្យនោះគឺអាចបញ្ជាមុខងារផ្សេងៗបានដោយគ្រាន់តែប្រើសំឡេងនិយាយបញ្ជាវាបានបន្ថែមជាមួយនឹងប្រព័ន្ធសំឡេងម៉ាក JBL ចំនួន12គ្រាប់ធ្វើឲ្យតន្ត្រីកាន់តែពិរោះនិងញាក់ទៀតផងដល់ឡែកនៅផ្នែកខាងក្រោយមានបំពាក់មកជាមួយនឹងអេក្រង់កំសាន្តទំហំ 11.6 អ៊ីងជាមួយនឹងកម្រិតច្បាស់គឺ HD 1080មានរុន HDMI និងមានបន្ថែមជាមួយនឹងកាសស្ដាប់ឥតខ្សែទៀតផងរីឯក្លុបក្រោយមានរុនដោតភ្លើងកម្លាំង 1500 វ៉ាត់ដែលអាចធ្វើសំទោសដែលអាចប្រើប្រាស់ជាមួយនឹងឧបករណ៍ផ្សេងទៀតបានបើត្រឡប់មកមើលផ្នែកខាងក្រៅវិញមើលទៅរូបរាងបែបថ្លៃថ្នូរដោយផ្អែកសំទោសដោយផ្នែកខាងមុខបានបំពាក់បណ្ណាប្រភេទ Metallic Black Sport រីឯជង្គង់មុខប្រើប្រាស់ប្រភេទ Full LED projector និងមានសមត្ថភាពអាចបំភ្លឺផ្លូវច្បាស់ជាងចង្គង់ LED ធម្មតាជាមួយនឹងសមត្ថភាពកាន់តែកាត់ចំណាំងផ្លាតដែលជះទៅយានយន្តនៅផ្នែកខាងមុខក្នុងនោះវាអមមកជាមួយនឹង Daytime Running Light និងចង្គង់ខាងក្រោយក៏ជាប្រភេទ LED ដូចគ្នាអ្វីដែលពិសេសទំនើបនោះគឺដោយវាបានបន្ថែមនៅមុខងារបើកទ្វារចំហៀងនិងបើកក្លុបក្រោយដោយប្រើ sensor ជើងធ្វើឲ្យងាយស្រួលនៅពេលដែលយើងលើករបស់របរច្រើនហើយវាក៏អាចកំណត់រយៈពេលឲ្យទ្វារបិទបើកដោយស្វ័យប្រវត្តិផងដែរបាទគួរបញ្ជាក់ផងដែរថារថយន្តមួយនេះបានបំពាក់នៅប្រព័ន្ធសុវត្ថិភាព Toyota Safety 2.0
ដែលមានមុខងារដូចជាកាមេរ៉ា360 degree ប្រព័ន្ធឲ្យដំណឹងនៅពេលដែលមានអ្វីនៅក្បែរឡានប្រព័ន្ធប្រាំងសង្គ្រោះបន្ទាន់ប្រព័ន្ធគ្រប់គ្រងការបើកបរឲ្យនៅចំកណ្ដាលកន្លងផ្លូវប្រព័ន្ធភ្លើងហ្វាស្វ័យប្រវត្តិប្រព័ន្ធចាត់ល្បឿនរក្សាកម្រិតឡាននៅខាងមុខប្រព័ន្ធគំនូសផ្លូវកោងប្រព័ន្ធចាត់សញ្ញាចរាចរណ៍ជាដើមសម្រាប់តម្លៃវិញ Toyota Sienna ស៊េរីឆ្នាំ 2022 មានតម្លៃចាប់ពី $35,200 ដល់ $57,000 អាស្រ័យលើជម្រើស option នីមួយៗបាទនេះជាតម្លៃចេញពីរោងចក្របាទអញ្ចឹងសូមអរគុណអស់គ្នាអញ្ចឹងបាទសូមអរគុណដល់អ្នកគ្នាដែលបានចូលរួមចំណែកតាមដានស្ដាប់និងទស្សនាកម្សាន្តនៅវីដេអូឬក៏ព័ត៌មានរបស់ខ្ញុំថ្ងៃនេះដែលនិយាយអំពីលក្ខណៈសម្បត្តិរបស់ Toyota បាទ Sienna ឆ្នាំ 2022 បាទអញ្ចឹងរថយន្តនេះគឺជារថយន្តកូនកាត់ហៅថាបាទឬយើងអាចហៅថាពាក់កណ្ដាលស្វ័យប្រវត្តិមានន័យថា hybrid បាទអាចប្រើប្រាស់ប្រេងផងប្រើប្រាស់គុយផងបាទស្របពេលឥឡូវនេះគឺពិភពលោកទាំងមូលកំពុងតែមានបញ្ហាខ្វះខាតទៅលើបាទប្រេងតំណែងដោយសារតែសង្គ្រាមបាទរវាងប្រទេសអ៊ុយក្រែននិងរុស្ស៊ីបាទអូខេអញ្ចឹងខ្ញុំសូមអធិស្ឋាននៅអភ័យទោសផងដែរចំពោះកំហុសឆ្គងរបស់ខ្ញុំបាទបើសិនអ្នកនរគ្នាចូលចិត្តអាចជួយចុច Subscribe នៅ Channel របស់ខ្ញុំមួយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីជួយចែករំលែកឬជួយ Like បើសិនអ្នកនរគ្នាពេញចិត្តហើយ Comment រិះគន់ខាងក្រោមវីដេអូផងដែរបាទឬក៏អាចជួយជាមតិយោបល់អីល្អជាបទពិសោធន៍មកខ្ញុំវិញក៏ថាបានដែរបាទខ្ញុំនឹងចែករំលែកបន្តបាទកុំភ្លេចជួបគ្នានៅវីដេអូឬព័ត៌មានក្រោយទៀតបាទសូមអរគុណ Silhouettes of you are like a taunt. Never really know just what you want. With you I don't ever feel calm. I can feel the sweat inside my palm. Play with me like cats and a string. You don't understand the pain it brings. You don't ever wanna give me wings. You don't ever wanna set me free. But if I lay down and I play dead and I stay dead, baby you'll get sick of being the monster out of my head, under my bed, thinking something out of my nightmares. See me right there. But if I lay down and I play dead and I stay dead, then will you get bored of killing me? Then will you get bored of killing me? And will you get bored of killing me? And will you get bored of killing me? And will you get bored of killing me? You can see the writing on the pavement. Young kids, they're growing up in basements. Online, a whole new generation. I'ma make mine, so you better go take it. Always, they need a new replacement. Decentralized, can't contain it. We're changing lives, yeah, upgrading. Call it suicide of the older generation. What keeps you up at night, yeah? Make all the demons quiet, yeah. We were built to thrive, yeah. I think that we've all had enough. What keeps you up at night, yeah? Make all the demons quiet, yeah. We were built to thrive, yeah. I think that we've all had enough. Yeah, I think that we've all had enough. Sick of dealing with the old plan. They know that we're calling it wrong. You got me like, oh yeah, I think that we've all had enough. Sick of dealing with the old plan. They know that we're calling it wrong. Hey, it's too late to try to go contain it. A generation fueled by creation. We live lives on a small screen nation. We control the airwaves, no negotiation. I refuse to think we need saving. Something good will come from creation. And when we think that the world is too anxious, we'll adapt, evolve, survive and save it. What keeps you up at night, yeah? Make all the demons quiet, yeah. We were built to thrive, yeah. I think that we've all had enough. What keeps you up at night, yeah? Make all the demons quiet, yeah. We were built to thrive, yeah.